វត្តទូលពន្លៃដីអូស្រឡៅនៅឆ្ងាយពីផ្លូវពុំសូវគេស្គាល់វត្តទើបកសាងគ្មានគេទៅដល់ប្រជាកងវត្តព្រមគ្មានមានខុងស្នារោបច្ច័យតិចញើច្រើនក្តីតាមកំឡាំងសាធីដូច្នេះខ្មែរអើយចូលរួមរួមគ្នាឲ្យតន់វេលីតន់គ្រីមីទួពុនលេងមានកប់មួយខ្នងសាលាចាន់ផងមួយខ្នងជាប់ដីទូចុងអៀតព្រួងវត្តកំសត់ក្រក្រៃមានទីងខងសង៣អង្គគង់នៅជនកំបោះបងណាតនមានសង្ខានៅក្នុងលោកីចូលរួមឧបធម្មវត្តទួពុនលៃឲ្យមានរាងស្មីទៅថ្ងៃអនាគតទួលពុនលៃមានកប់មួយខ្នងសាលាឆាន់ផងមួយខ្នងជាប់ដីទូចុងអៀតព្រួងវត្តកំសត់ក្រក្រៃមានទីងខុងសង chân còn bò bong na toàn miên song thà nơi khăn ông lỗ cây cho ruộng ốc mà thòm vọt tùa tuân lấy ai miên ráng xmây tới ngày anh à cột